ន្ត្រីអគិសនីកម្ពុជាមួយរូបនោះបានស្នើសុំអាជ្ញាធរសង្កាត់គោកប្រការពិសេសលោកអភិបាលខណ្ឌព្រែកភ្នៅជួយសម្របសម្រួលដល់គាត់នៅក្នុងការតប្រព័ន្ធទឹកស្អាតពីរដ្ឋកោទឹកស្វ័យ័តក្រុងភ្នំពេញនឹងជួនប្រជាពលរដ្ឋប្រប្រាស់ក្រោយពីមានការរៀងរាំងពីមន្ត្រីទីហ៊ានម្នាក់ដែលបណ្ដាញទឹកត្រូវបានរត់កាត់លបងផ្ទះគាត់បានន័យថាផ្ទះដែលអ្នកស្នើសុំនៅខាងក្រោយហើយទីយោទៅរត់កាត់តាមលបងគាត់ប៉ុន្តែគាត់រៀងរាំងមិនអោយគេដាក់ទីយោនឹងទេហើយមិនអោយដាក់ដោយសារអីគាត់ជាអ្នកចែកចាយទឹកនៅតំបន់ហ្នឹងបាទគាត់ហ្នឹងម្ចាស់ខាងមុខហ្នឹងចែកចាយទឹកអញ្ចឹងបើដាក់គេដាក់ទីយោទៅគាត់មិនដាច់អាគប់គងទឹកហ្នឹងហើយព្រោះបើទឹករត់ចូលទៅដល់ទៅតម្លៃថោកហើយទឹកគាត់រងហ្នឹងគឺមួយម៉ាត់គេ3000បាទបៃគូ3000អញ្ចឹងពលរដ្ឋនៅទីនោះខ្វះខាតទឹកអញ្ចឹងស្នើសុំពីក្រោយផ្ទះខាងក្រោយគាត់ហ្នឹងស្នើសុំតែគាត់មិនអនុញ្ញាតរៀបរៀងមិនឲ្យតបណ្ដាញ3-4ដងហើយរដ្ឋមន្ត្រីរដ្ឋកោទឹកទៅមកវិញរហូតគឺអត់បានធ្វើអីបានបាទចា៎បាទការស្នើសុំកិច្ចអន្តរាគមន៍និងសម្របសម្រួលពីមន្ត្រីរដ្ឋកោទឹកស្វ័យ័តក្រុងព្រំពីមន្ត្រីអគិសនីកម្ពុជាខាងលើនេះគឺបន្ទាប់ពីប្រជាពលរដ្ឋពីគ្រួសារបានទាស់តែងគ្នាបែកសាយទាំងព្រឹកគណៈពេលដែលមន្ត្រីរដ្ឋកោទឹកស្វ័យ័តក្រុងព្រំពេញមួយក្រុមបានចុះមកតបណ្ដាញទឹកស្អាតជូនពលរដ្ឋមួយគ្រួសារដែលកំពុងតែអត់ទឹកប្រើតែត្រូវបានគ្រួសារមួយទៀតមកហាមឃាត់មិនឲ្យតបើទោះបីដាក់កងតលើចិញ្ចើមផ្លូវសាធារណៈយ៉ាងណាក៏ដោយទំនាស់នេះគ្រួសារទាំងពីរខាងលើបានបង្កមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោងប្រមាណ9ព្រឹកថ្ងៃទី10ខែធ្នូនេះនៅភូមិជំរឿនថ្មីសង្កាត់គោករកាខណ្ឌព្រៃភ្នៅដែលជាភូមិវេជ្ជនាទឹកស្អាតប្រើប្រាស់បំផុតនោះបើតាមអ្នកឃើញហេតុការណ៍ដើមចោមឈានទៅទាស់តែគ្នារឿងតបណ្ដាច់ទឹកស្អាតនេះដោយសារតែឈ្មោះផងសូថុលដែលជាមន្ត្រីយោធាបានចេញមកហាមឃាត់រដ្ឋមន្ត្រីរដ្ឋកោទឹកមិនឲ្យតបណ្ដាញដែលត្រូវរត់ទៅយកកាត់តាមជំហៀងរបងដីខ្លួនព្រោះខ្លាចបាត់បង់ផលប្រយោជន៍ដោយសារមន្ត្រីយោធានេះជាអ្នកធ្វើអាជីវកម្មលក់ទឹកឲ្យប្រជាពលរដ្ឋប្រើប្រាស់នៅក្នុងភូមិនាពេលបច្ចុប្បន្នបាទនៅក្នុងតំបន់នេះហើយបើតាមឈ្មោះហេងដុល្លារភេប្រុសដែលជាមន្ត្រីអគិសនីបានឲ្យដឹងថាដោយសារតែទឹកឯកជនរបស់លោកផងសូថុលលក់ក្នុងតម្លៃ3000រៀលក្នុង1ម៉ែត្រគូបគាត់ក៏បានដាក់ពាក្យទៅរដ្ឋកោទឹកស្វ័យក្រុងភ្នំពេញដើម្បីសុំតទឹកស្អាតរបស់រដ្ឋប្រើប្រាស់ជំនួសវិញតែដោយសារតែផ្ទះខ្លួនស្ថិតនៅខាងក្រោយនិងនៅពីក្រោយផ្ទះមន្ត្រីយោធាដែលមិនទាន់មានទៅយកទឹករត់ទៅដល់ខាងរដ្ឋកោទឹកក៏បានដាក់កងតោនៅចំណុចដីកែងក្បែររបងផ្ទះឈ្មោះផងសុថុលទៅបណ្ដាលឲ្យឈ្មោះផងសុថុលចេញមកហាមមិនឲ្យមានការតបណ្ដាញទឹកជាមួយនឹងការជជែកទាំងសរសៃកដាក់គ្នាទៀតផងបើតាមព័ត៌មានដែលបានឮដឹងថាមន្ត្រីរដ្ឋកោស្វ័យក្រុងព្រំពេញគឺបានចុះមកកាន់ទីនេះ3ដងរួចមកហើយតែត្រូវបានរៀបរៀងពីឈ្មោះផងសុធររហូតហើយនៅព្រឹកថ្ងៃទី10ខែធ្នូ2020នេះមន្ត្រីខាងរដ្ឋកោទឹកមួយក្រុមខាងលើក៏បានចុះមកតម្ដងទៀតក៏ស្រាប់តែឈ្មោះផងសុធរបានមកខ្វាត់មិនឲ្យតជាលើកទី4ហើយក៏មានការជជែកតឹងតសៃខរហូតមានទំនាស់គ្នាតែម្ដងតាមឈ្មោះហេងដុល្លារចិញ្ចើមផ្លូវជាដីសាធារណៈហើយគាត់សុខចិត្តទទួលខុសត្រូវលើការបាត់បង់កងតឲ្យតែរដ្ឋកោទឹកចុះមកតឲ្យតែមិនគួរអ្នកជិតខាងមានកំបានថាអាត្មានិយមណាមិនឲ្យតបែបពិសោះដូចនេះក្នុងរឿងនេះលោកហេងដុល្លារបានចោទប្រកាន់ថាដោយសារតែអ្នករៀបរៀងនេះឈ្មោះផងសុថុលខ្លាចបាត់បង់ផលប្រយោជន៍ព្រោះខ្លួនជាអ្នកធ្វើអាជីវកម្មលក់ទឹកប្រើប្រាស់នៅតំបន់នេះដែលលក់នៅក្នុងតម្លៃ1ម៉ែត្រគូបនោះ3000រៀលនៅក្នុងការរៀបរៀងរបស់ឈ្មោះផងសថុលមិនឲ្យមានការតបណ្ដាញទឹកស្អាតរត់ប្រើប្រាស់ឈ្មោះហេងដុល្លារក៏បានដាក់ពាក្យបណ្ដឹងទៅសាលាសង្កាត់ដើម្បីបាទសាលាសង្កាត់គោករការនឹងដើម្បីឲ្យចៅសង្កាត់ចុះជួយអន្តរាគមដើម្បីបានឲ្យមន្ត្រីនៃរដ្ឋកោទឹកចុះបន្តបណ្ដាញទឹកស្អាតបើគាត់ប្រើប្រាស់ហើយគូបញ្ជាក់ថាពលរដ្ឋនៅក្នុងភូមិជំរឿនក៏ដូចជាភូមិនៅជាប់នោះកំពុងតែទទូចស្នើសុំទឹកស្អាតរបស់រដ្ឋប្រើប្រាស់ហើយកន្លងមកការស្នើសុំនេះដូចជាទៅសុំភ្លើងយ៉ាក់យ៉ាងដូចនេះដែរនេះបើតាមការអះអាងរបស់ពលរដ្ឋនៅតំបន់នោះបាទ